ាទសូមជម្រាបសួរបាទសូមស្វាគមន៍មកកាន់កម្មវិធី Cross Talk Live របស់កសែតខ្មែរ Time ជាថ្មីម្ដងទៀតគឺថាសម្រាប់ថ្ងៃនេះគឺថ្ងៃពុធទី5មិថុនាឆ្នាំ2019ហើយខ្ញុំបានសូមគោរពអញ្ជើញលោកកញ្ញាពុជមីងលីបាទលោកគឺជាស្ថាបនិកនិងជាប្រធានក្រុមប្រឹក្សាពិបាលនិងជាអគ្គនាយកនៃក្រុមហ៊ុនមីងលីគូច Education បាទថ្ងៃនេះខ្ញុំមានកិត្តិយសដែលលោកបណ្ឌិតបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការជជែកលើប្រធានបទមួយពាក់ព័ន្ធរឿងហានិភ័យនិងឱកាសសម្រាប់សហគ្រិនវ័យក្មេងនៅកម្ពុជាដោយសារតែប្រមាណឆ្នាំចុងក្រោយនេះយើងសង្កេតឃើញថាយុវជនកម្ពុជាយើងមានការផុសផុលខ្លាំងមែនទែននៅក្នុងការបង្កើតជំនួយនឹងមុខរបរដោយខ្លួនឯងដែលជៀសវាងការរំចាំបរទេសមកវិនិយោគហើយយើងធ្វើការឲ្យគេហៅថា self employed ជៀសជាងរំចាំឲ្យគេ employ បាននៅក្នុងឱកាសនេះដើម្បីកុំឲ្យខាតពេលវេលាយូរអនុញ្ញាតខ្ញុំជម្រាបសួរលោកដិតដំបងថាតើបរិយាកាសវិនិយោគជាពិសេសគឺការសហគ្រិនស្ថានភាពសហគ្រិនវ័យក្មេងកម្ពុជាយើងប្រហែលឆ្នាំចុងក្រោយនេះតើមានស្ថានភាពយ៉ាងណាដែរគាត់មានការផុសផុលយ៉ាងម៉េចគាត់ជួបឧបសគ្គយ៉ាងម៉េចហើយបាទអរគុណច្រើនបាទបាទអរគុណដែលបានជើញខ្ញុំចូលរួមក្នុងការសម្ភាសថ្ងៃនេះបាទជាក់ស្ដែងខ្ញុំចង់មានឲ្យប្រជាជនយើងទាំងអស់គ្នាដឹងថាប្រទេសខ្មែរយើងនាបច្ចុប្បន្ននេះកំពុងតែពុះ control យើងហៅថាកូនខ្លាមួយដែលកំពុងតែចាប់ដើមលូតលាស់ធំគេហៅថាប្រទេសកំពុងអភិវឌ្ឍគឺវ័យក្មេងអញ្ចឹងសេដ្ឋកិច្ចកំពុងតែរៀលដាលលូតលាស់ខ្ពស់ហើយឱកាសក៏មានច្រើនដែរហើយក្នុងរយៈពេល10ឆ្នាំចុងក្រោយនេះជាពិសេស5ឆ្នាំចុងក្រោយយើងឃើញថាយុវជនដែលរៀនចប់គេហៅសាខាគ្រឹះវ័យក្មេងហ្នឹងគឺគេគាត់ចាប់តាមមានបែកកំណត់ចាប់តាមរោស៊ីធ្វើការខ្លួនឯងបង្កើតជីវកម្មខ្លួនឯងអញ្ចឹងទៅហើយយើងឃើញថាចំណុចទាំងអស់នេះជាចំណុចមួយវិជ្ជមានលូតលាស់ដល់ប្រទេសជាតិបង្កើនសេដ្ឋកិច្ចបង្កើនការងារឲ្យប្រជាជនធ្វើហើយនាំឲ្យមានការទំនុកទុកចិត្តដល់សហគមន៍ទាំងមូលធ្វើឲ្យប្រទេសខ្មែរយើងជាប្រទេសមួយសេដ្ឋកិច្ចកំពុងលូតលាស់ដែលយើងអាចប្រកួតប្រជែងក្នុងទីផ្សារអាស៊ានយើងបានក៏ប៉ុន្តែចំណិតចំនួនមកគាត់វាស័ក្តិសមវាសមស្របជាមួយនឹងបរិយាកាសបច្ចុប្បន្នវាសមស្របជាមួយនឹងទីផ្សារតម្រូវការនៅក្នុងប្រទេសក៏ដូចជានៅក្នុងតំបន់អាស៊ានយើងដែរទីយើងឃើញថាយុវជនមួយចំនួនសហគ្រិនវ័យក្មេងចំនួនគាត់យល់សហគ្រិនមួយចំនួនក៏អត់យល់ដូច្នេះយើងត្រូវការបំបាយទឹះបំរុងទឹះទៅឲ្យគាត់ឲ្យណែនាំគាត់ឲ្យគាត់ចាប់ឲ្យបានស៊ីជម្រៅនឹងការទទួលទានទាំងអស់ហ្នឹងកុំឲ្យយើងគាត់ខកខានកុំឲ្យគាត់ខ្សែទុនប្រឈមនឹងហានិភ័យផ្សេងៗយើងឃើញថាបងប្អូនដែលថាគាត់រៀនចប់ហើយគាត់រៀនចំជំនាញហើយគាត់ទៅធ្វើការយកប័ណ្ណពិសោធន៍ហើយបានធ្វើការប័ណ្ណពិសោធន៍បានច្រើនឆ្នាំទៅគាត់ស៊ីជម្រៅអំពីការងារអំពីគ្រប់គ្រងទាំងអស់ទៅគាត់ទៅធ្វើការបើកអាជីវកម្មខ្លួនឯងភាគច្រើនជោគជ័យប៉ុន្តែបងប្អូនមួយចំនួនទៀតគាត់មានលុយគាត់អត់បានទានទេហើយអត់បានធ្វើការទេប៉ុន្តែគាត់មានអារម្មណ៍ជ្រាបជ្រួលតាមគ្នាអញ្ចឹងគាត់ទៅបើកអាជីវកម្មភាគច្រើនយើងឃើញថាចង់90%ជាងខ្សែទុនអាចំណុចនេះមួយតែធ្វើឲ្យប្រទេសយើងបាក់ទឹកចិត្តហើយធ្វើឲ្យសហគ្រិនវ័យក្មេងមានការស្ពន់ច្រឡំថាការរុស្ស៊ីគឺជាការបរាជ័យមួយដូច្នេះគឺមិនមែនទេការរុស្ស៊ីបើយើងចេះដឹងយើងជុលយើងច្បាស់អំពីអាជីពដែលយើងចង់ធ្វើគឺមហាជោគជ័យបាទប៉ុន្តែកម្ពុជាទូទៅគេតែនិយាយថាខ្មែរកាត់ចិនហ្នឹងតែចេះច្រើនតែមានបញ្ញាខាងរុស្ស៊ីជាងខ្មែរសុទ្ធសុទ្ធដូចខ្ញុំមិនចេះដឹងបាទប៉ុន្តែតើចំណុចនេះយើងអាចធ្វើការកែប្រែនិងផ្លាស់ប្ដូរទស្សនៈកំណត់នេះអាចថាខ្មែរខ្មៅខ្មៅអាចរុស្ស៊ីបានដូចគេដែរទេបាទខ្ញុំដូចជាមិនឯកភាពនៅចំណុចហ្នឹងទេបាទខ្ញុំឃើញកូនខ្មែរយើងមិនថាកូនចៅចិនកូនវៀតណាមកូនខ្មែរយើងគឺសិតតែប្រកាយគ្រប់គ្នាសំខាន់គឺឱកាសយើងមានអត់ហើយឱកាសហ្នឹងគឺចាប់ដើមដំបូងគឺការរៀនសូត្រកូនខ្មែរទាំងអស់ឲ្យតែយើងចាប់ដើមរៀនសូត្រចាប់ដើមដឹងឮចូលរួមក្នុងសង្គមគឺយើងមានឱកាសដូចគ្នាដូច្នេះហើយបើយើងបានរៀនបានឆ្លងកាត់គឺយើងជោគជ័យប៉ុន្តែវាអក្សរមួយកូនខ្មែរដែលតាមភាគច្រើនខ្មែរសុទ្ធហ្នឹងគាត់បើយើងនិយាយទៅវាអត់គាត់ពួកគាត់អត់បានអត់មានឱកាសដូចគេដោយសារឪពុកម្ដាយក្រីក្រដោយសារគាត់រស់នៅជនបទខ្វះខាតដូច្នេះហើយសូម្បីតែលុយទៅរៀនក៏អត់មានលុយទៅរៀនបន្តមហាវិទ្យាល័យផងអាកតាហ្នឹងគឺជាគ្រឹះដែលធ្វើឲ្យកូនខ្មែរយើងមិនបានជោគជ័យមួយចំនួនដូច្នេះហើយកូនចៅចិនភាគច្រើនក៏នៅពេញហើយគាត់ម៉ែគាត់មានលុយអញ្ចឹងទៅគាត់មានផ្ដាំកំណត់ហើយការរស់នៅប្រទេសគាត់ធ្វើឲ្យគាត់សំស្ួមនឹងប្រចាំថ្ងៃការរស់នៅរបស់គាត់ដូច្នេះហើយភាពជោគជ័យរបស់គាត់គឺមានខ្លាំងដោយសារអញ្ចឹងតែបើនិយាយថាចំណេះដឹង
ឆ្លៀសវ័យឆ្លាតតាកូនចៅចិនខ្លាំងជាងខ្មែរយើងគឺអត់ទេចំពោះខ្ញុំខ្ញុំអត់អត់ឯកភាពបាទមិនមែនជាចិនបាទបាទតែមែនទេគឺការអប់រំហើយនិងការតម្រង់ទិសរបស់អាណានិគមសង្គមក៏ដូចជាប្រព័ន្ធបាទហើយនៅអាកាសនិយមបើកចំហឲ្យស្មើស្មើគ្នាឬអត់បច្ចុប្បន្នសង្គមយើងគឺมันបានស្មើគ្នានៅចំណុចទាំងមួយកូនខ្មែរសុទ្ធភាគច្រើនគ្នាភាគច្រើនមកពីក្រុមគ្រួសារក្រីក្រដូច្នេះហើយយើងត្រូវបំពេញអាវប្បធម៌ហ្នឹងហើយអាកាសហ្នឹងហើយនឹងភាពយុត្តិធម៌ហ្នឹងឲ្យស្មើគ្នាបើយើងផ្ដល់អាកាសស្មើគ្នាជំរុញកូនខ្មែររៀនហើយជំរុញកូនខ្មែរឲ្យយល់ដឹងធ្វើការឆ្លងកាត់ខ្ញុំគិតថាខ្មែរយើងខ្លាំងហើយយើងដឹងឲ្យចំណងនគរជំនាន់ពីដើមមកយើង build empire មួយធំហើយយើងសាងសង់គេហៅកំផែងមួយធំមែនតើហើយចុះហើយអ្វីជំនាន់នឹងខ្មែរធ្វើការមិនមែនចិនមកធ្វើណាកូនខ្មែរធ្វើដូច្នេះហើយខ្ញុំគិតថាដោយសារបប្រតិបត្តិសម័យឥឡូវនេះចិនក៏មានឱកាសជាងដោយសារគាត់រស់នៅទីក្រុងដោយសារពុកដែរគាត់មានដោយសារការវប្បធម៌ជំរុញហ្នឹងវាទៅវិញទៅមកវាទៅជាទម្លាប់មួយក៏ប៉ុន្តែបើយើងឲ្យកូនខ្មែរយើងកូនចិនមានឱកាសទៅរៀនដូចគ្នាហើយទៅធ្វើការដូចគ្នាចេញមកខ្ញុំឃើញតែកូនខ្មែរយើងគឺខ្លាំងជាងកូនខ្មែរបាទនេះអានេះអាស្រ័យដោយសារការអប់រំនិងការតម្រង់ការអប់រំការតម្រង់ទិសនិងឱកាសនយោបាយរបស់ពួកគាត់បាទក៏ប៉ុន្តែឥឡូវលោកមន្ត្រីមានឃើញថាតើកូនខ្មែរទាំងខ្មែរចិនទាំងខ្មែរសត្វពីខ្ញុំនេះមានឱកាសស្មើស្មើគ្នាហើយបាទបច្ចុប្បន្នខ្ញុំឃើញថាអត់ទាន់មានឱកាសស្មើគ្នានិយាយត្រង់បាទដោយសារយើងឃើញថាចង់ឲ្យស្មើគ្នាតើយើងប្រែប្រួលសង្គមប្រែប្រួលបរិបទប្រែប្រួលគេហៅថាអាកាសនិយមនឹងព្រោះយើងឃើញកូនខ្មែរភាគច្រើនគាត់អត់មានជីវភាពរស់ស៊ីរស់នៅអត់មានដីធ្លីអត់មានលុយកាក់ហើយអត់មានអាកាសទៅរៀនហើយភាគច្រើនដោយសារចាប់ផ្ដើមមកពីខ្មែរក្រហមលំចេញទៅយើងមកយើងឃើញកូនខ្មែរពីច្រើនគាត់នៅជនបទហើយក៏អត់មានគេហៅហេដ្ឋារចនាសម្ព័ន្ធអត់មានឱកាសក្នុងការធ្វើស្រែចម្ការតាមទំនើបនិយមទាំងអស់ហ្នឹងដល់ពេលយើងគិតទៅយូរៗទៅវាជាប់នៅកលក្ខក្រីក្រជាប់នៅកំលឹះមិនអភិវឌ្ឍជាប់នៅកលឹះមិនមានគេហៅថាលទ្ធភាពនៅទៅរៀនទៅយល់ដឹងចូលក្រុងដូច្នេះវាទៅជាយូរទៅវាទៅជាទម្លាប់វែងហ្នឹងអញ្ចឹងបើយើងប្រែប្រួលថាកូនខ្មែរទាំងអស់មិនថានៅជនបទនៅទីក្រុងមិនថាកូនចៅចិនកូនចៅខ្មែរត្រូវតែទៅរៀនបាទទៅរៀនឲ្យយ៉ាងហោចណាស់ចប់បាក់ឌុបហើយបើអាចទេតម្រូវការចប់បញ្ញាបត្របាទពេលហ្នឹងយើងយកពួកគាត់មកធ្វើការប្រកួតប្រជែងគ្នាគឺពេលហ្នឹងកូនខ្មែរយើងស្មើស្មើគ្នានឹងជោគជ័យបាទក៏ប៉ុន្តែត្រូវមានកម្លាំងជំរុញការតម្រង់ទិសពីរដ្ឋាភិបាលពីស្ថាប័នអប់រំអីផងដែរមកទៀតត្រូវតែចាប់ផ្ដើមពីដំបូងពីរដ្ឋាភិបាលពីក្រសួងអប់រំពីលោកឪពុកអ្នកម្ដាយនិងសង្គមជុំវិញទៅការគ្រប់គ្រងហើយនិងការជំរុញការលើកទឹកចិត្តហើយកូនខ្មែរយើងត្រូវតែបដូរភ្នត់កំណត់ទីមួយថាកូនចៅចិនឆ្លាតជាងកូនខ្មែរល្ងងត្រូវតែដូរហើយត្រូវតែដូរភ្នត់កំណត់ថាពេលយកធ្វើការកូនចិនឲ្យថ្លៃជាងហើយឲ្យឱកាសធ្វើធំកូនខ្មែរមិនសូវឲ្យឱកាសប្រាក់ខែតិចត្រូវតែដូរបាទវាគួរបើមិនអញ្ចឹងទេយើងប្រកាន់ពុទ្ធសាសន៍ខ្លាំងចង់ជាងនៅប្រទេសផ្សេងផ្សេងទៀតបាទហើយអ្នកខ្លះគេថាកូនខ្មែរប្រទេសខ្មែរយើងអត់មានប្រកាន់ពុទ្ធសាសន៍ទេប្រកាន់ខ្លាំងណាខ្លាំងចង់ជាងនៅប្រទេសផ្សេងទៅទៀតដោយសារទី1យើងមានភ្នត់កំណត់មួយអត់ស្នាជាតិប្រទេសយើងគឺពោពេញដោយសាសជនជាតិច្រើនកូនចៅចិនកូនចៅវៀតណាមកូនចៅថៃអីទៅប៉ុន្តែពួកគាត់មិនបានរៀនភាសាខ្មែរឲ្យជ្រៅជ្រះមិនបានគេហៅដាក់ខ្លួនស៊ីជ្រៅហើយនឹងអោបអាសោបវប្បធម៌ខ្មែរភាសាខ្មែរប្របីនេះខ្មែរដូច្នេះហើយច្រើនចំនួននៅតែកំណត់ចិននៅតែគិតថាកូនចិនមកវិស័យចិនវប្បធម៌ចិនយើងត្រូវដឹងយើងត្រូវសុកចិនវិញគេអត់ទទួលស្គាល់យើងទេយើងអត់មានដីធ្លីទេអត់មានផ្ទះសម្បែងអត់មានដូនតានៅក្នុងទៀតទេស្រុកខ្មែរគឺដីយើងផ្ទះយើងគឺជីវិតយើងនៅហ្នឹងហើយចឹងខ្ញុំសូមសន្យាពោថាកុំឲ្យមានការគិតអវិជ្ជមានទៀតកុំឲ្យវាតម្លៃខ្មែរចិនចំណុចនេះហើយដែលធ្វើឲ្យវប្បធម៌ការគិតផ្នែកកណិតរបស់យើងហ្នឹងវាអវិជ្ជមានតកូនតចៃបាទចឹងថាអ្នកណាក៏អាចចេះរកស៊ីបានដែរទោះជាឧទាហរណ៍ដូចខ្ញុំកើតមកខ្ញុំអត់មានវិជ្ជាថានេះខ្ញុំមិនគួរនឹងស្រាយអញ្ចឹងប៉ុន្តែស្រាប់បើសិនតែយើងចង់ធ្វើជាអ្នកចំនួនវិញដោយ KDI ដែរតើមនុស្សយុវជនដែលកើតមកអត់មានទេពកោសលឪពុកម្ដាយមិនដែលរកស៊ីអីមិនដែលនិយាយអំពីខាត់ចំណេញមានឬក្រអីតើអាច convert ខ្លួនឯងទៅជាអ្នកចំនួនបានឬអត់បានពូអវ័យក្បីចេញហើយអវ័យបើគាត់ឈ្នះនឹងការរស៊ីភាគច្រើនពូគាត់នៅទីក្រុងឬក៏គាត់រស៊ីនៅក្នុងគ្រួសារគាត់តាំងពីទូចមកក៏រស់នៅជាមួយម៉ែឪគាត់បាទលក់ដូរ
ទិញតំណែងចរចាគិតលុយអញ្ចឹងគាត់ស៊ាំតែកូនខ្មែរយើងដែលគ្នាអត់មានឱកាសនោះគាត់នៅស្រុកស្រែហើយម៉ែឪគាត់ធ្វើការអញ្ចឹងគាត់និយាយពីតែហ៎នៅស្រុកស្រែឧទាហរណ៍គាត់ទៅរៀនធ្វើបានមិនតៅចូលសើហើយនៅគ្វាគោដល់ណាដល់ពេលគាត់មកនៅក្រុងគាត់សួរថានាំឡានចូលមិនគ្រឿងបាទហើយសេដ្ឋកិច្ចឡើងប៉ុណ្ណាហើយទីផ្សារមិនដីមិនតែអញ្ចឹងការព្រោះនៅផ្នត់កម្រិតការគិតហ្នឹងវាខុសគ្នាបាត់ទៅហើយដូច្នេះហើយយើងត្រូវផ្ដល់ឱកាសថាឲ្យស្មើស្មើគ្នាជំរុញឲ្យគាត់ទៅរៀនបរៀនគឺឲ្យតឹងតែងហើយបញ្យលពីសេដ្ឋកិច្ចបញ្យលពីការរស់ស៊ីបញ្យលពីការរស់នៅហើយផ្ដល់ឱកាសដូចគ្នាប៉ុន្តែយើងគិតថានៅស្រុកខ្មែរពីចឹងការរៀនមិនបានពេញលក្ខណៈទេដោយសារពេលវេលាតិចហើយដោយសារការបង្រៀនហ្នឹងគឺវាមានខ្សោយនៅចំណេះដឹងចំនួនហើយជាពិសេសខាង business យើងអត់បានបង្រៀនក្មេងទេខាង economic យើងអត់បានបង្រៀនគាត់ទេខាងសេដ្ឋកិច្ចហើយខាងគេហៅថា micro economic ហើយ macro សូម្បីតែ micro កូនខ្មែរយើងចំនួនក៏អត់ទាន់យល់ពីសេដ្ឋកិច្ចតូចនៅក្នុងស្រុកហើយដូច្នេះហើយនិយាយពីសេដ្ឋកិច្ចធំក្នុងតំបន់នេះក៏អត់ស៊ីចម្រើនទេកន្លែងនេះហើយត្រូវយើងចាញ់ប្រៀបគេមិនត្រឹមតែកូនចិនកូនខ្មែរទេគឺយើងខ្មែរទាំងមូលយើងចាញ់ប្រៀបគេកន្លែងហ្នឹងយើងអត់ដឹងពី rule and regulation យើងអត់ដឹងពី trade នាំចេញនាំចូលច្បាប់ទម្លាប់តាក់យើងអត់ទាន់ដឹងហើយភាគច្រើនយើងអត់ដឹងដូច្នេះហើយយើងការរស់ស៊ីយើងនៅក្នុងប្រទេសដល់ពេលយើងទៅប្រឡូកជាមួយតំបន់យើងអត់យល់បាទយ៉ាងទៀត business concept របស់យើងតើមានច្រើនទេយុវជនបច្ចុប្បន្នដែលរៀននៅមហាវិទ្យាល័យបានត្រឹម master degree អីហ្នឹងគាត់មានគំនិតច្នៃប្រឌិតធ្វើចំនួនឯងទៅខ្លួនឯងទេពីព្រោះថាដូចនៅសង្ឃបុរីគាត់ថារៀនចប់គ្នាគេ 3-4 នាក់ផ្គុំគ្នាបង្កើត business idea មួយទៅសេ proposal ដាក់ទៅធនាគារឬក៏ដាក់ទៅ investor ណាមួយទៅសល់លុយច្រើនគេអាចបង្កើតនៅមុខរបរចំនួន employ ខ្លួនឯងបានហើយ employ អ្នកជិតខាងអី 4-5 នាក់ទៀតប៉ុន្តែយើងដល់កម្រិតនឹងហើយឬនៅឬមួយក៏យើងស្ថិតនៅក្នុងយើងកំពុងតែចាប់ផ្ដើមប៉ុន្តែមិនទាន់មានអ្នកគ្រប់គ្រងបាទធនាគារគេមិនទាន់មើលឃើញបាទហើយអ្នករ៉ូស៊ីធំធំមិនទាន់ឲ្យតម្លៃបាទហើយអ្នកបញ្ញវន្តមិនទាន់គិតដល់បាទដោយសារទី1ការរៀនសូត្រនៅបញ្ញាបត្រអត់មានការស្រាវជ្រាវអត់មានការ training practical ដែលអនុវត្តពិតហើយចូល master គឺសាស្ត្រាចារ្យគឺកម្រិតនៅខ្សោយដូច្នេះការជំរុញឲ្យសាវជ្រាវឲ្យសិក្សាឲ្យទៅសេឲ្យរៀបចំផែនការវានឹងកង្វះខាតហើយបើរៀបចំបានហើយយើងអត់ទាន់មានគេហៅថាស្នេហានិយមនឹងការគ្រប់គ្រងក្មេងឲ្យបង្កើតអ្វីមួយនៅក្នុងស្រុកហើយដើម្បីឲ្យគាត់បង្កើតអាជីវកម្មទៅលើហ្នឹងដោយសារយើងអត់ទាន់មានទំនុកទុកចិត្តលើគាត់ហើយដោយសារយើងគិតថាគាត់ធ្វើកើតហើយច្រើនអ្នកមានសុខភាពច្រើនណាស់ប៉ុន្តែអ្នកមានលុយច្រើនច្រើនមែនតើបើយើងគិតទៅប៉ុន្តែប្រមាណអ្នកដែលគាត់ហ៊ានបរិច្ចាគថវិកាគាត់ផ្ដល់ឱកាសនេះឲ្យគាត់មកក្រុមនេះបង្រីក business plan ហ្នឹងធ្វើកិច្ចការហ្នឹងឲ្យចង់មើលថាមានផ្លែផ្កាអត់កម្រណាស់តិចណាស់ដូច្នេះហើយយើងត្រូវទាំងអស់គ្នាទៅបង្កើត fund បង្កើតមូលនិធិបង្កើតក្រុមដើម្បីផ្ដោតវិយុត្តទៅលើក្មេងទៅលើយុវជនដែលបញ្ញវន្តរបស់ហ្នឹងប៉ុន្តែសំខាន់បំផុតនេះយើងផ្ដល់ឱកាសគាត់សហការនេះសិនឥឡូវសូម្បីតែក្រុមហ៊ុននិងសកលវិទ្យាល័យវាឆ្ងាយពីគ្នាបាទសុខគេគឺថាសាលានិងក្រុមហ៊ុនគេសហការគ្នាបាទគ្នាគ្នាដូច្នេះហើយក្មេងគេមានឱកាសដាក់ទៅគឺយកទៅ train តាមជំនាញរបស់គេយើងអត់ទេយើងខ្លាចខាតបាទយើងខ្លាចបាត់ចំណេះដឹងយើងខ្លាចជាវាផលប្រយោជន៍អបបានដូច្នេះយើងអសូវយកចិត្តទុកដាក់ដល់សង្គមដល់យុវជនដល់បញ្ញវន្តនេះដូច្នេះដាច់តឡៃពីគ្នាអាហ្នឹងខាតខាតទាំងក្រុមហ៊ុនខាតទាំងសកលវិទ្យាល័យខាតទាំងប្រទេសជាតិខាតទាំងសេដ្ឋកិច្ចក្នុងប្រទេសទៀតដូច្នេះតាមយោបល់ខ្ញុំបើគេស្រុកគេគេតែងតែធ្វើម៉េចក៏ដោយតម្រូវការឲ្យសកលវិទ្យាល័យហ្នឹងត្រូវការចាប់ដៃគូ MOU ហ្នឹងដើម្បីទាញសិស្សមកបង្រៀនមកវឹកវើមកហាត់ការហើយរៀបចំផែនការដើម្បីជួយ fund ផ្ដល់អាហារូបករណ៍ឬក៏លើកទឹកចិត្តឲ្យគាត់រៀនធ្វើហើយនឹងអនុវត្ត
យើងអត់តន់ដល់ហ្នឹងបាទលោកនេះដូចថ្មីថ្មីនេះយើងឃើញនៅករណីក្មេងនៅខេត្តបាត់ដំបងមកក្រុមហ៊ុនគាត់ក៏បានស្ដារជឿធ្វើមីលពៅបាទបាទខ្ញុំចេះគិតថាយេបើសិនតែគាត់មានទេពកោសលបែបហ្នឹងគាត់ធ្វើមីលពៅបានហើយថ្ងៃក្រោយគាត់អាចវិជ្ជាប់នាំចេញបានទីមួយអាចជំនួសការនាំចូលមីថៃឬក៏មីវៀតណាមអីជាដើមអាចប្រើមីលពៅវិញប៉ុន្តែទី2ទៀតចេះតែសម្លឹងមើលថាតើមានស្ថាប័នណាយកចិត្តទុកដាក់ចំពោះក្មេងហ្នឹងទេក្រែងលោបន្តិចទៀតទៅស្រាប់តែមិនទាន់នឹងបានចេញលទ្ធផលអីផងស្រាប់តែគេ copyright យកអាដេញមីលពៅរបស់គាត់ទៅបាត់ថាគាត់ធ្វើយ៉ាងម៉េចវិញអានឹងខាសពៀនឲ្យរបៀបម៉េចនៅពេលដែលក្មេងមានទេពកោសលអញ្ចឹងបាទយើងអត់ទាន់ផ្ដល់តម្លៃទៅលើខាខាសិតគេហៅ logo pattern ឬក៏របស់របស់យើងយើងអត់ទាន់មានសិតការពារហ្នឹងច្បាស់លាស់ហើយក្មេងក្មេងដែលថាគាត់ជាអ្នកបញ្ញវន្តប្រកែប្រកែអ្នកច្នៃប្រឌិតគាត់ដឹងតម្រូវការទៅធ្វើម៉េចគាត់ទៅចុះឈ្មោះម៉េចនៅក្រសួងដើម្បីរក្សាសិទ្ធិម៉េចអីម៉េចប៉ុន្តែចំពោះរឿងមីអញ្ចឹងវាគេយូរហើយគេធ្វើយូរហើយគាត់នៅថានេះជា flavor គាត់ថែមគ្រឿងគាត់ថែមទេតែរបស់អញ្ចឹងគេធ្វើយូរហើយយើងចង់បានក្រុមដូចអញ្ចឹងរាប់ម៉ឺនលានអ្នកទៀតមិនម្នាក់អីយើងត្រូវការច្រើនជាងទៀតប៉ុន្តែឥឡូវនេះក្មេងៗពួកគាត់ហ្នឹងគាត់តាមគ្នាភាគច្រើនវប្បធម៌ខ្មែរយើងជួយចិត្តធ្វើតាមគ្នាគាត់ដើរផ្លូវទាំងក្រុមបើធ្លាក់ទៅធ្លាក់ទាំងអស់គ្នាគាត់ហ៊ានបែកមេឃគាត់ហ៊ានដើរបែកឆ្វេងបែកស្ដាំបាទដើម្បីធ្វើម៉េចឲ្យវាលូតលាស់ដើមឈើឲ្យវារីកធំសាខាច្រើនប៉ុន្តែយើងដើរត្រង់ស្គុយដើមឈើតែមួយដើរដូចដើមស្រុលយើងដូច្នេះតែពេលខ្យល់មកបាក់អារម្មណ៍ទាំងអស់បាទយើងត្រូវការឲ្យក្មេងរៀបចំបង្កើតធ្វើឆ្នៃប្រឌិតច្រើនយ៉ាងទៀតអាហ្នឹងទោះតែតេស្កូពីសហគមន៍តេស្កូពីក្រសួងតេស្កូពីរដ្ឋាភិបាលប៉ុន្តែតេស្កូគ្រប់គ្រងជាងគេពីសហគ្រិនធំធំបញ្ញវន្តសហគ្រិនធំធំអ្នករុស៊ីដែលមានកម្លាំងថវិកាកម្លាំងចិត្តកម្លាំងកាយហ្នឹងជួយគ្រប់គ្រងគាត់បាទតែឥឡូវអត់យើងនៅខ្សោយនៅខ្វះខាតច្រើនណាស់ដូច្នេះហើយខ្ញុំគិតថាថ្ងៃក្រោយយើងនឹងមានប្រជាជនខ្មែរច្រើនជាពិសេសប្រជាជនខ្មែរកូនចៅចិនកូនចៅវៀតណាមកូនចៅថៃនេះដែលនៅស្រុកខ្មែរនេះក្រេបជញ្ជក់ចំណេះដឹងហើយនឹងផលប្រយោជន៍ពីកូនខ្មែរនេះយើងបែកឲ្យទៅវិញឲ្យដល់កូនខ្មែរយើងវិញក្នុងការឲ្យការងារធ្វើក្នុងការឧបត្ថម្ភធនក្នុងការឲ្យចំណេះផ្ដល់ការហាត់ការបាទមិនចឹងទេវាអត់បានផលដល់សង្គមទេយើងមកយើងយោយើងទៅមកយោយើងទៅណាខ្លះបញ្ជូនហ្វាន់ទៅក្រៅអស់បញ្ជូនហ្វាន់ទៅស្រុកអស់បាទអញ្ចឹងតើផលប្រយោជន៍ទៅលើកូនខ្មែរអីគេវាអត់មានបាទអាហ្នឹងយើងតម្រូវការអាហ្នឹងតើយើង set policy set policy មួយនេះឯងមករុស្ស៊ីមានឱកាសរុស្ស៊ីចំណេញនៅស្រុកខ្មែរប្រហែល%នៃប្រាក់ចំណេញត្រូវតម្កល់ទុកនៅស្រុកកល់ទុកវិនិយោគការងារវិនិយោគបន្តឲ្យមនុស្សនៅក្នុងប្រទេសនេះធ្វើប៉ុន្តែយើងអត់ទាន់មានយើងមិនបានធ្វើច្បាប់យ៉ាងទេអ្នកចំណេញគឺយកទៅខ្ញុំអត់ដឹងថាមានអត់ទេប៉ុន្តែយើងអត់ទាន់ enforce អត់ទាន់ជំរុញឲ្យអនុវត្តច្បាប់ហ្នឹងបាទពួកខ្ញុំឃើញថាយើងមានកង្វះខាតច្រើនឥឡូវសូមបកទាញអារម្មណ៍លោកបណ្ឌិតទៅចំណុចវិនិច្ឆ័យដែលថាយើងពិភាក្សាពីរឿង risk ហានិភ័យយើងឃើញក្មេងៗចាប់ផ្ដើមបង្កើតចំនួននេះនោះអីហូហែអីមានកាហ្វេមានអីច្រើនហូហែក៏ប៉ុន្តែតាមក្បួនខ្នាតរស៊ីធ្វើម៉េចត្រឹមត្រូវដើម្បីជោគជ័យកុំឲ្យបរាជ័យដែលលោកបណ្ឌិតមានប្រសាសន៍ពីដើមទីមានថា 90% សឹងទៅបរាជ័យទេដោយសារតែគេហៅថាមិនមានគ្រឹះនឹងតាមក្បួនខ្នាតត្រឹមត្រូវតើត្រូវធ្វើយ៉ាងម៉េចដើម្បីពីដេរ៉ូស៊ីទៅឲ្យជោគជ័យតែម្ដងកុំឲ្យវាបរាជ័យទៀតណាអឺយើងនិយាយពីសហគ្រិនវ័យក្មេងឥឡូវសំទោសកុំឲ្យប្រកាន់ដូចមេជីវិតប្រុសអញ្ចឹងរាប់ពាន់លានអ្នកអូខេបាទស្រុកខ្មែររាប់លានអ្នកប៉ុន្តែត្បោលទៅដល់ល្ងឹតល្ងល់អូហើយចុងក្រោយបានតែមួយរស់ទេបាទដោយសារត្បោលអត់មានទិសដៅបាទហើយធ្វើដូចគ្នាទៅទិសតែមួយអូខេដល់ទៅទិសតែមួយគឺតម្រូវការតែមួយចឹងទាំងអស់ងាប់ទាំងអស់បាទអញ្ចឹងគាត់ត្រូវមើលឃើញថាប្រទេសទាំងមូលសក្តានុពលច្រើនណាស់ត្រូវចេះគិតចេះមើលឃើញអាកាសហើយធ្វើផ្សេងផ្សេងគ្នាហើយមើលអាកាសឃើញធ្វើកើតតើតើគាត់មានគ្រឹះបាទគ្រឹះទី1វិស័យអប់រំនឹងឯងមនុស្សយើងមើលឃើញច្បាស់ជាងអ្នកដតីចេះជាងអ្នកដតីគិតភ្លឺជាងអ្នកដតីដល់អាស្រ័យទៅលើចំណេះដឹងបាទចំណេះដឹងហ្នឹងគឺថាឲ្យគាត់រៀនហើយអកូរៀនដល់ជ្រៅហើយអូខេចិនធ្វើការយកបទពិសោធន៍ពេលយកបទពិសោធន៍គាត់ឃើញក្នុងក្រុមហ៊ុនគេគេគ្រប់គ្រងធនធានមនុស្សម៉េចបាទ
គេរលុយម៉េចហើយគេប្រតិបត្តិការម៉េចបាទគេបង់តាក់ម៉េចគេបង់បតង់ម៉េចគេចោះឈ្មោះក្រុមហ៊ុនម៉េចបាទគេចោះចាស់នេះម៉េចគឺនាំតំណែងចូលម៉េចគេរៀបចំ cash flow លុយចេញចូលម៉េចបាទអាលុយចំណេញគេយកទៅណាអីគេហៅ dividend អីគេហៅ audit បាទទាំងអស់ហ្នឹងយើងមិនអាចធ្វើរស៊ីបានបើយើងមិនធ្លាប់មានបទពិសោធន៍ទាំងអស់ហ្នឹងបទពិសោធន៍ទាំងអស់ដល់យើងឆ្លងកាត់បាទដូច្នេះហើយបងប្អូនទាំងអស់ដែលថាំងគាត់បានរៀនចប់ក៏ចង់រស៊ីក៏ចង់ធ្វើសហគ្រិនវ័យក្មេងដែរបាទណាណាក៏ចង់ដែរប៉ុន្តែគេមិនចង់ដល់អត់មានទិសដៅដល់អត់មានបទពិសោធន៍អត់មានបទពិសោធន៍ដល់ល្ងិតល្ងោលទេបាទអាកាសមានច្រើនអត់ចេះយឺទេបាទមកជុំភាពនៅស្រុកគេគេចាប់ដាំរស៊ីមានបាន40ជាងហើយយើងនេះតែមកអាយុប្រហែល8 9 10 20មិនតាន់រស់ប្រឡៃពីក្បាលចង់រស៊ីអូមិនតាន់ស្គាល់ស្អីទីផ្សារมันตอนสกอร์ไอ้คือตํารึกากุกกุ้งให้นั้นរបស់ដែលជាងថាហានីភ័យបាទហើយតាមមើលឃើញស្អីខ្លះនៅមុខហ្នឹងការទទួលទានរ៉ូស៊ីយើងគិតអំពីគេហៅថាថវិកាចំបំរងបាទថវិកាចាយថ្លៃទឹកថ្លៃភ្លើងថ្លៃជួលបាទថ្លៃតាក់បាទថ្លៃសម្រាមបុគ្គលិកថ្លៃសម្រាមបាទគាត់ក៏ដល់នេះទាំងអស់ហ្នឹងបាទប្រាក់ខែដែលគាត់បានទៅធ្វើការគេ6ខែតាក៏បានលុយណាស់ផងគួរបាទទាំងអស់នោះទៅការគិតដូច្នេះហើយអ្វីដែលហានិភ័យ risky ជាងគេគ្រោះថ្នាក់ជាងគេគឺថវិកាបាទឥឡូវបើមានថវិកាហើយធនធានមនុស្សអាលំដោយសារធនធានមនុស្សក៏អត់ចេះមើលមនុស្សក៏អត់ចេះរើមនុស្សរើសមនុស្សខុសបាទរចនាសម្ព័ន្ធក្រុមហ៊ុនគាត់បើកមកក៏គិតថាចាក់ដៃគូគេកម្ររស់ស៊ីដៃគូណាបាទមានតូចធ្វើតូចមានធំធ្វើធំមានចាប់ដើមទៅខ្លួនឯងបាទមានតិចធ្វើតិចមានច្រើនធ្វើច្រើនបាទពីទូទៅធំគេធ្វើខ្លួនឯងហើយយកចិត្តទុកដាក់ផ្សងផ្ដោតទៅលើនឹងបាទប៉ុន្តែឃើញថាគាត់ចូលហ៊ុនគ្នាបាទគេចូលហ៊ុនពេលក្រុមហ៊ុននោះធំរាប់រយលានរាប់ពាន់លានគេមើលគេទិញបាទគេឈើអញ្ចឹងទៅអាហ្នឹងគេមានប្រព័ន្ធគេកដៅហើយយើងនៅទូយើងចូលហ៊ុនគ្នាបាទពេលដាក់មក10000 20000ពេលគ្រប់ក្រុមមួយមួយអត់មើលមានមួយមើលដល់ពេលចំណេញតដាមគ្នាពេលខាត់ឆ្លោះគ្នាដូច្នេះហើយប្រព័ន្ធនឹងការគ្រប់គ្រងអត់ត្រឹមត្រូវបាទអត់តន់យល់អ្វីទៅគេហៅថា family អ្វីគេហៅថា corporate ហើយស្រុកខ្មែរយើងមិនមែន family ទេ corporate family ទៀត corporate family មានន័យថានេះមកគ្រួសារចូលហ៊ុននេះមកគ្រួសារចូលហ៊ុនមកគ្រួសារ4 5គ្រួសារតដាមហៃគ្នាស៊ីបាទដូច្នេះហើយវាជាបញ្ហាធំបាទអញ្ចឹងដើម្បីឲ្យគាត់ចាប់ផ្ដើមរស់ជីវិតជោគជ័យទៅរៀនយកចំណេះដឹងបាទហើយធ្វើការយកបទពិសោធន៍ធ្វើការយកបទពិសោធន៍អត់ខាតទេយើងរៀនពីតកែយើងរៀនពីលើដល់ក្រោមពីការគ្រប់គ្រងបានយើងទៅមុខប៉ុន្តែភាគច្រើនគាត់ធ្វើតាមគេដើម្បីជោគជ័យគេថារស់ស៊ីទី1រស់ស៊ីអ្វីដែលយើងមានចំណង់ចំណូលចិត្តខ្ពស់ដែលយើងចង់ខ្លាំងចង់ចង់ខ្លាំងបាទទី2រ៉ូស៊ីអ្វីដែលយើងចេះយើងបានរៀនពីវាបាទទី3រ៉ូស៊ីអ្វីដែលយើងមានបទពិសោធន៍អូខេអញ្ចឹងវាផ្ដោតទៅលើអ្វីដែលរៀនណាមានចំណងចូលរិតរៀនធ្វើបាទហើយបានទៅរ៉ូស៊ីបាទអញ្ចឹងមិនថាបើយើងធ្វើអីក៏ដោយផ្ដោតទៅលើចំណងចំណូលចិត្តខ្លាំងហើយយើងមានទៅរៀនយកចំណេះដឹងខ្លាំងយើងទៅធ្វើការយកបទពិសោធន៍ខ្លាំងយើងទៅធ្វើរ៉ូស៊ីហ្នឹងកំរប្រាជ័យបាទដូច្នេះហើយបានគេថានៅស្រុកណាដូចស្រុកណាប្រទេសដើម្បីជឿនលឿនតរតែជំរុញទៅលើការសិក្សានឹងបាទហើយការសិក្សានឹងហោហងៃស្រុកខ្មែរយើងមានប៉ុន្តែវាអត់ទាន់ស៊ីជំរុញដល់ហ្នឹងបាទចំណុចទី2ដែលគេថាបើសិនជោគជ័យសុខភាពយើងអត់ទេសុខភាពខ្សោយជំងឺច្រើនបាទអត់អនាម័យអត់យល់ដឹងដោយសារយើងអត់ទាន់ផ្ដោតទៅលើប្រព័ន្ធសុខាភិបាលបាទដូច្នេះហើយបើសិនតែធ្វើបុគ្គលណាម្នាក់ឈឺទាំងបេះដូងទឹកនោមផ្អែមឡើងឈាមបាទ stroke ពីការខ្សែទុនបាទអញ្ចឹងអាលុយហ្នឹងវាបោះលុយហ្នឹងបោះទៅវិញអស់លេងបាទអញ្ចឹងយើងត្រូវបយលសង្គមបាទកាត់បន្ថយផឹកស៊ីកាត់បន្ថយបាលេងគ្រឿងញៀនទៅហាត់ប្រាណទៅពិនិត្យសុខភាពទៅមើលបេះដូងទៅមើលសរសៃឈាមដើម្បីយើងសុខភាពល្អ
យើងមានកម្លាំងទៅរស់ស៊ីយើងនេះវា relevant របស់ពាក់ព័ន្ធយើងមិនអាចគេហៅ single hour ទេយើងអាចទីមួយយកឧទាហរណ៍សង្គមវាវិលវល់ពាក់ព័ន្ធជុំវិញគ្នាទៅវិញទៅមកដូច្នេះហើយយើងបង្រៀនគាត់គេហៅថាអប់រំកាយអប់រំចិត្តអប់រំសុខភាពអប់រំអនាគតតើតំពីលុយកាក់នឹងបានយើងទៅរួចអញ្ចឹងច្រើនមិនមែនទេនឹងរំតែយើងអាចនឹងចាប់ដើមមុខរបរអីដែលដោយប្រកបវិជ្ជាមួយតើដល់ឆ្លងកាត់ដំណាក់កាលដូច្នេះហើយគេថាកុំតក់កុហលពេលយើងចង់រស់ស៊ីអាកាសមានច្រើនណាបាទប៉ុន្តែមុនទៅយើងយកពិសោធន៍សិនបាទយើងយកចំណេះដឹងសិនយកយើងជំនាញយើងសិនបានយើងទៅរស់ស៊ីទៅជោគជ័យបាទដូច្នេះហើយយើងកុំអាចតក់កុហលអញ្ចឹងគេថាសហគ្រិនវ័យក្មេងមិនមែន8 9 10 20 22 23 24 25ឯងគឺ3ជាងបានគេទៅមុខប្រហែលខ្ញុំឃើញពុះកញ្ជួលយ៉ាងច្រើនលោកមនិតឃើញមានសមាគមអីមានក្លឹបមានអីដើម្បីជំរុញឲ្យមានលើកទឹកចិត្តអីហ្នឹងតើនេះជាសញ្ញាវិជ្ជមានឬមួយក៏អវិជ្ជមានវិញសម្រាប់របស់លោកមនិតចំពោះខ្ញុំល្អហើយការមានក្រុមនេះក្រុមមួយក្រុមនេះការមានបណ្ដោះបណ្ដាសកាសិក្ខាសាលាអញ្ចឹងប៉ុន្តែស្រុកគេបណ្ដោះហ្នឹងគឺចំពោះអ្នកសហគ្រិនដែលគាត់បានរៀនឬក៏បានរៀនគាត់ទៅធ្វើការគាត់នៅខ្វះចំណុចតិចតួចគាត់ទៅរៀនថែមដើម្បីយកចំណេះដឹងបាទប៉ុន្តែបើយើងបើកសិក្ខាសាលាក្រុមបណ្ដោះបណ្ដាសម្រាប់វ័យក្មេងទំនៅរៀននៅមហាវិទ្យាល័យបាទហើយយើងទាញគាត់មកពុះកញ្ជ្រោទៅយកអាទិរី2 3មុខហ្នឹងតែចាប់ដើមពុះកញ្ជ្រោទៅរស់ស៊ីដឹងតែយើងដូចយើងស្វាយខ្ចីមកបតុមអញ្ចឹងនឹងអាលុំខ្សែទុននឹងបរាជ័យយុវជនយើងអាលួយដូចស្វាយអញ្ចឹងបាទដូច្នេះហើយគេបើកសិក្ខាសាលាគេបង្រៀនគេបណ្ដុះគេបណ្ដុះចំពោះចាស់ទុំដែលកំពុងរស់ស៊ីខ្វះចំណេះដឹងហើយកំពុងតាមយកគេហៅបច្ចេកទេសផ្សេងផ្សេងបាទប៉ុន្តែយើងឥឡូវនេះយើងពុះកញ្ជ្រោលបំផុសបំផុលវ័យក្មេងដែលមិនទាន់ចប់បញ្ញាបត្រមិនទាន់ចេញធ្វើការមិនទាន់យកពិសោធន៍ដូច្នេះហើយយើងលេងទឹកចិត្តគាត់ណាយើងលេងផ្លូវចិត្តខ្លួនកាយគាត់ធ្វើឲ្យគាត់ដើរផ្លូវខុសអាហ្នឹងមួយទៀតសមាគមល្អប្រទេសណាក៏មានដែរសមាគមនេះសមាគមនេះសមាគមនេះដើម្បីឲ្យយើងស្គាល់គ្នាដើម្បីយើងចេះចងក្រងសហការជួយគ្នាប៉ុន្តែយើងនៅខាងជំនាញណាយើងចូលសមាគមហ្នឹងអូខេប៉ុន្តែយុវជនយើងអត់គាត់រៀបបាយបាទគាត់ចូលនេះបាទរៀនទៅគាត់បាទបើយើងជំនាញខាងវិស្វករបាទខាង engineer យើងចូលសមាគមខាងហ្នឹងចូលរួមខាងហ្នឹងរៀនខាងហ្នឹងជួយខាងហ្នឹងបណ្ដុះខាងហ្នឹងដល់ពេលហើយទៅយើងមានដៃគូយើងមានចំណេះដឹងហើយអស់ច្រើនយើងចូលសហគមន៍មួយទៀតគេហៅថាសភាពាណិជ្ជកម្មឬថា business មួយចុះអាហ្នឹងយើងលូតលាស់ទៅប៉ុន្តែយើងឃើញបញ្ញវន្តហើយនឹងយុសាក្រឹងវ័យក្មេងគាត់ចូលក្រុមនេះគាត់ចូលក្រុមនេះក្រុមអញ្ចឹងក្រុមនេះគាត់ជាបូនក្រុមនេះគាត់ជាសមាជិកក្រុមនេះគាត់ជាស្អីស្អីអញ្ចឹងទៅបាទគាត់អត់ focus កន្លែងគាត់ focus អញ្ចឹងយើងសួរថាតើគាត់មានពេលអត់បាទយើងមើលណារោស៊ីមួយមួយយើងចំណាយពេល24ម៉ោងយប់ថ្ងៃព្រលឹមហើយក្រុមគ្រួសារកូនចៅទៀតបាទມັນក្រុមមើលតែបុគ្គលិកខ្លួនយើងបញ្ហាក្នុងក្រុមហ៊ុនយើងដោះស្រាយមិនចង់រួចតើមានពេលអណាទៅអង្គុយប្រជុំសមាគមនេះចូលរួមកាឡានោះបូតនេះ annual party នេះវា waste time វាខាត់បងពេលវេលាគេលើគេបានបង្កើត system អីមួយដើម្បីគ្រប់គ្រងហើយគេអាចដកខ្លួនចេញទៅចូលរួមអីផ្សេងផ្សេងបានយ៉ាងលំដិតឬមិនមានអ្នកខ្លះគេយល់ដឹងគេឆ្លាតតែមានគួយគួយខ្លះក៏អត់ដឹងគាត់លងបាទវាទៅជាដូច call តាcall គឺថាក្រុមស្មោះស្ម័គ្រគេហៅពាក់លាជីវិតទៅហ្មងឥឡូវចង់ចូលជា call អញ្ចឹងដល់ពេលអញ្ចឹង call ហ្នឹងគេថាក្រុមសមាជិកងាប់រស់បាទដែលអត់ខ្វល់ទេបាទអញ្ចឹងឥឡូវនេះយើងមានក្រុមនឹងច្រើនតែឥឡូវយើងអាចយល់ថាក្មេងៗក៏ចេះដឹងច្រើនក៏រៀនបានច្រើនក៏យល់ច្រើនក៏ចាប់ផ្ដាប់កាន់ទៅថយក៏ចាប់ផ្ដាំ focus យកចិត្តទុកដាក់នឹងការរស់ស៊ីរបស់គាត់ក្រុមគ្រួសារគាត់សំខាន់បំផុតនៅស្រុកខ្មែរយើងគាត់មានបញ្ហាមួយបញ្ហាក្រុមគ្រួសារបាទគាត់រស់ស៊ីបែកកំណត់មានស្រីញីស៊ីផឹកអូបាទបរាជ័យរូបមន្តបរាជ័យបាទគាត់អត់មានថាចាប់រាំរស់ស៊ីប្រៃប្រពន្ធចាក់ដៃគ្នាហើយឆ្លាញ់គ្នាយកចិត្តទុកដាក់មើលកូនចៅដោតអារម្មណ៍ 100% ទាំងប្រៃប្រពន្ធរស់ស៊ីបាទអាហ្នឹងកម្របរាជ័យហើយលូតលាស់ហ่าបាទប៉ុន្តែនៅស្រុកខ្មែរយើងមានវប្បធម៌មួយ
ឲ្យចចាប់រាមមានគឺមានស្រីចាប់រាមមានមានបពុស៊ីផិតចាប់រាមមានមានក្រុមដើរលេងអានេះហើយយើងមិនមែនថាទាំងអស់ទេហើយយើងមិនមែនថាសង្គមយើងអាក្រក់ទេប៉ុន្តែបើយើងដូរបានដូរវាខូចចំណាប់ធ្នាប់វាអត់វិជ្ជអត់មានអវិជ្ជមានវានាំផ្លូវខូចដូច្នេះហើយជួនកាលយើងខំកសាងទាំងប្តីប្រពន្ធចុងក្រោយបរាជ័យបាក់បែកខំកសាងបរាជ័យបាក់បែកដូច្នេះហើយវាអត់មានអីផលចំណេញតែឆ្លៀតឆ្លៀតក្នុងឱកាសនេះយកដកបອດវិសោធន៍ពីលោកបណ្ឌិតវិញតើលោកបណ្ឌិតរៀបចំហ្វមទ្រង់នៃរបៀបជំនួយរបស់លោកបណ្ឌិតយ៉ាងម៉េចបានជាចាប់ឬថាចាប់ផ្ដើមពី5អ្នករហូតដល់រាប់ម៉ឺនអ្នកហើយមានសាខាចំនួនយ៉ាងច្រើនបាទអាចធ្វើជា role model ជាគំរូមួយដល់យុវជនដែលកំពុងតែតាមដានកិច្ចសម្ភារនេះផងដែរបាទខ្ញុំមិនហ៊ានថាខ្ញុំជោគជ័យទេគ្រាន់ថាអ្វីខ្ញុំធ្វើវានាំខ្ញុំទៅមុខបាទជាហ៊ានទៅជាហ៊ានហើយដូចខ្ញុំនិយាយចឹងមិនជាហ៊ានទៅជាហ៊ាន step by step ខ្ញុំអត់ពុះ control ខ្ញុំអត់មើលខាងនោះមកចាប់ខាងនេះស្លន់ស្លោខាងនេះខ្វាកខាងនោះទេនេះជាចំណុចការគិតរបស់ក្មេងជំនាន់ឡៃបើយើងនៅតែគិតអញ្ចឹងនៅតែបរាជ័យយើងមើលអានោះយើងចង់បាននេះយើងឃ្លានអានេះយើងមកចូលរួមនេះហើយយើងទៅបកការអានោះគេហៅថាអត់មានផ្ចង់អត់មានការគិត focus ទៅលើអ្វីមួយមនុស្សយើងមិនអាចចេះទាំងអស់មិនអាចយល់បានទាំងអស់មិនអាចធ្វើទាំងអស់ទេទុកឲ្យគេធ្វើទុកឲ្យគេយល់ចោះហើយគុំចង្អៀតចង្អល់គុំចំណែនគុំវាយប្រហារហើយគុំកាប់ចាក់គ្នាគេហៅរោស៊ីតាមទំលេពណ៌ខៀវគុំអោយរោស៊ីតាមទំលេពណ៌ក្រហម Red Ocean បាទហ្នឹងយ៉ាងម៉េចឲ្យទំលេពណ៌ខៀវពណ៌ក្រហមទំលេពណ៌ខៀវមានន័យថាយើងរោស៊ីតែតិចតិចមិនបែកប្រកួតប្រជែងអាកោហត់ឈាមនេះទេណៃធ្វើបាសណៃឯងទៅរោសក្តីសុខទៅខ្ញុំធ្វើបាសខ្ញុំរោសក្តីសុខទៅខ្ញុំការពារក្រុមហ៊ុនខ្ញុំដើរទៅមុខបាច់យកពេលវេលាទៅបំផ្លាញគេហៅពេលវេលាទៅបដួលគេហៅពេលវេលាទៅលាក់តម្លៃដើម្បីគេលក់ទៅបរាជ័យបាទអានឹងគឺភ្នត់កំណត់អាក្រក់រូស៊ីបំផ្លាញគ្នាទៅវិញទៅមកចុងក្រោយគឺអត់មានណាចំណេញទេបាទអានឹងគេហៅថារូស៊ីតាមសម្បត្តិក្រហមដូច្នេះហើយគេថារូស៊ីគេហៅថា monopoly without monopolizing រូស៊ីដាច់មុខដោយមិនមានការប្រកួតប្រជែងបាទរូស៊ីដាច់មុខដោយគ្មានការប្រកួតប្រជែងបាទហើយរូស៊ីមុខលបណាដែលគេថាស៊ីអត់ចេះតលន់ហើយមិនចេះអស់មួយបាទអូហើយច្រើនណាស់នៅស្រុកខ្មែរអាកាសច្រើនណាស់របស់ដែលយើងរូស៊ីស៊ីមិនចេះតលន់ហើយមិនចេះអស់មួយបាទបាទយើងចាប់អាហ្នឹងទៅយើងកុំធ្វើតាមគេអញ្ចឹងមានថ្មីអាហ្នឹងរបស់ហ្នឹងវាស៊ីមិនមិនចេះអស់មួយបាទសំពយល់ឥឡូវឧទាហរណ៍ណាគេដែលស្អប់ឆ្លារៀនចាប់កូនមកទៀតរៀនចាប់មកទៀតអត់ចេះអស់ម៉ួយទេបាទហើយអត់ចេះទលាន់ទេអប់រំនារាគេស្អប់ធនាគារណែឯងមានប្រពន្ធណាកណ្ដាលធ្វើការធនាគារបាទណាណែឯងមានប៉ុណ្ណាធ្វើការខ្ជិលអូខេហើយអត់ចេះអស់ម៉ួយទេមករហូតហើយអត់ចេះធុញទេអត់ចេះទលាន់ទេបាទបាទអាហ្នឹងគេហៅថារូស៊ីមិនចេះអស់ម៉ួយស៊ីមិនចេះទលាន់បាទបាទបាទនៅក្នុងបរិបទបច្ចុប្បន្ននេះយើងនិយាយអំពីបច្ចេកវិទ្យាទំនើបរហូតដល់កម្រិតគេហៅថា AI artificial intelligence អីជាដើមតើកម្រិតយុវជនក្មេងៗយើងបច្ចុប្បន្ននេះគាត់ដើរទាន់របត់បរិបទពិភពលោកក៏ដូចបរិបទតំបន់ឬមួយក៏ភាពជឿនលឿននៃបច្ចេកវិទ្យាទេហើយមុខរបរដែលកំពុងគាត់គិតរកឆ្នៃបច្ចុប្បន្ននោះវាសមស្របជាមួយនឹង technology ដែលកំពុងតែកើតមាននៅទូទាំងពិភពលោកដែរអត់បាទយើងបើយើងនិយាយកូនខ្មែរយើងនៅប្រទេសខ្មែរយើងជាពិសេសនៅទីក្រុងយើងចង់តែលើសហើយបាទលើសតំបន់អាស៊ានហើយយើងមាន 4G 5G ហើយយើងមានអា technology យើងចេះគ្រប់មុខយើងច្នៃបណ្ឌិត app យើងធ្វើច្រើនណាប៉ុន្តែវានៅតែក្នុង enclave ក្នុងតំបន់ថាទីក្រុងបាទបើយើងនិយាយប្រជាជននៅជនបទ 70% អូខេហៅទូរស័ព្ទប្រើអត់មានផងហៅ computer មក wifi រៀន wifi អត់មានផងបាទហៅ wifi អត់មានដល់ផងហៅភ្លើងអត់មានមកដល់ផងបាទដូច្នេះហើយវាអត់ distribute ណាវាអត់ចែកទៅដល់ទេបាទក្នុងប្រទេសណាដូចប្រទេសណាបើមានតែមួយក្រុមគេហៅថាណេតុនបាទបើមានស្មើគ្នាអានឹងបំប្រទេសលូតលាស់បាទ
ុន្តែបើយើងឡាយតែទាញអ្នកមានមួយក្រុមដើម្បីយកមកចែកចាយអានឹងប្រទេសរលំបាទដូច្នេះហើយគេថាมันអាចប្រទេសទាំងមូលចាំតារីរដ្ឋាភិបាលអង្គុយបញ្ចប់ដល់មាត់ទេបាទបុគ្គលនីមួយនីមួយត្រូវចេះខំខ្លួនឯងត្រូវចេះចូលរួមខ្លួនឯងត្រូវចេះចែកម្លែកខ្លួនឯងត្រូវចេះផ្ដល់ដល់ប្រទេសជាខ្លួនឯងបាទប៉ុន្តែធ្វើអញ្ចឹងបានតតែរដ្ឋាភិបាលនិងក្រសួងអប់រំផ្ដល់គ្រឹះឲ្យគ្នាមុនសិនឲ្យគ្នាទៅរៀនឲ្យគ្នាទៅបង្កើតបណ្ណាល័យឲ្យពេញលក្ខណៈមានហេដ្ឋារចនាសម្ព័ន្ធឲ្យពេញលក្ខណៈមានផ្លូវឲ្យពេញលក្ខណៈមិនមែនថាយើងអត់មានទេគ្រប់ប្រទេសអស់គ្រប់តំបន់ទាំងអស់យើងឃើញក្រសួងរដ្ឋាភិបាលកំពុងតែសង់ផ្លូវស្ពានទីក្រុងសាលាប៉ុន្តែតម្រូវការនឹងវាអត់ទាន់ពីតម្រូវការរបស់ប្រជាជនយើងវាអត់ទាន់គ្រប់បាទប្រជាជនយើងវាកើនច្រើនបាទរីកចម្រើនច្រើនពី5លានជាងបន្ទាត់ពីខ្មែរក្រហមអាលំបាទ4លានជាងឥឡូវឡើង6 10លានចុច7បាទវាលឿនដូច្នេះហើយអវ័យរីថាប្របាពងធ្វើបើសិនតែគួយទៅធ្វើម្នាក់ឯងធ្វើអត់គ្រប់ទេបាទតរតនៈវិយុតុនអ្នកពីក្រៅអ្នកបរោស៊ីស្រុកខ្មែរអ្នកមានអ្នកបញ្ញវន្តចូលរួមបាទប៉ុន្តែរហងាយយើងឃើញថាតិចអ្នកមានតិចណាស់ចូលរួមបាទលុយច្រើនអានេះវិញបានអ្នកមានគាត់មកចូលរួមគាត់មិនទាន់ទប់ចិត្តយុវជនកំណត់ព្រួយផ្ដើម idea ជំនួយរបស់យុវជនយើងឬមួយក៏មិនមានវប្បធម៌បែបនេះមកយើងអត់មានវប្បធម៌យើងខ្លាចយើងខ្លាចគេដឹងយើងខ្លាចគេធ្វើបាបយើងខ្លាចមានលុយច្រើនពេកហើយយើងមានវប្បធម៌អត់ចែកម្លែកពីដើមផ្សេងមានប៉ុណ្ណាចែកគ្នាប៉ុណ្ណឹងប៉ុន្តែដោយសារយើងឆ្លងកាត់សង្គ្រាមច្រើនខ្មែរក្រហមហើយប្របាក់ពលពតអីទាំងអស់ហ្នឹងវាធ្វើយើងចាប់ដើមចិត្តអក្រក់កដីថៃឈ្នានេះគ្នាស្អប់គ្នាមើលងាយគ្នាហើយកាត់ចាក់គ្នាទាំងអស់នេះធ្វើមួយមួយការពាររៀងខ្លួនធ្វើយើងការពាររៀងខ្លួនផ្លិចអំពីផលប្រយោជន៍ជាតិផលប្រយោជន៍ជាតិមានការលូតលាស់តទៅប្រជាជននេះចេះចូលរួមគាំទ្រចេះលើកស្ទួយចេះផ្ដល់ឲ្យចេះរួមចំណែកចេះបរិច្ចាគចេះកសាងបាទអឺចំណុចចុងក្រោយយើងឃើញថាទោះជាយ៉ាងណាក៏ដោយយុវជនយើងមានឱកាសមាន space ដើម្បីរីកចម្រើនដើម្បី grow តទៅមុខទៀតអញ្ចឹងតាម advice តាមការផ្ដល់ដំបូន្មានរបស់លោកអង្គាថាធ្វើយ៉ាងម៉េចដើម្បីយុវជននឹងគាត់ថាដើរទៅកុំឲ្យខុសហើយធ្វើអីឲ្យវាត្រូវក្បួនខ្នាតឲ្យវា sustain កុំឲ្យវារលំបាទបាទចង់ជោគជ័យត្រូវស្គាល់ខ្លួនឯងត្រូវដឹងខ្លួនថាយើងនរណាគេយើងចង់ធ្វើអីបាទហើយគោលដៅយើងចង់បានប៉ុណ្ណាចង់មានប៉ុណ្ណាហើយយើងចង់ចូលរួមសង្គមប៉ុណ្ណាអនាគតយើងចង់ខ្លាចទៅជាណាបាទយើងត្រូវមានទស្សនៈវិស័យមួយចង់ដឹងចង់ឮចង់ឃើញចង់ធ្វើចង់ជោគជ័យចង់ចេះចង់ដឹងបាទអាហ្នឹងគេហៅថាទស្សនៈវិស័យឆន្ទៈនៅក្នុងខ្លួនប៉ុន្តែបើយើងមានអាហ្នឹងតើជាក្រុមគូសាយើងមានអាហ្នឹងក្រុមគ្រួសារយើងមានហ្នឹងតើតើចាប់ដើមពីគ្រឹះណាមួយបាទតាមានដីធ្លីមានផ្ទះនៅមានក្រុមគ្រួសារអត់បាក់បែកមានកូនចៅទៅរៀនមានភាពវប្បធម៌ក្នុងគ្រួសារការស្រឡាញ់គ្នាទាំងអស់ហ្នឹងជាគ្រឹះសិតតែយើងកាត់ពាក់ព័ន្ធបាទជាគ្រឹះដែលធ្វើឲ្យក្មេងមួយហ្នឹងលូតលាស់បានអូខេប៉ុន្តែឥឡូវយើងមើលទៅភាពច្រើនប្រជាជនរត់សោស្រុកហើយឆ្លាត់ទៅក្រៅបាក់បែកកូនចៅប្តីប្រពន្ធអត់ជួបគ្នាការហើយបានមួយថ្ងៃទៅ5ឆ្នាំដាច់បាទមកពីស្រុកមកធ្វើការនៅភ្នំពេញមួយឆ្នាំអត់ទាន់ជួបគ្នាម្ដងការហើយជួបគ្នាពេលមួយឆ្នាំពីរដងមានកូនធំបាត់ទៅហើយបាទហើយពេលឈប់ធ្វើការទៅនៅជាមួយគ្នាអត់ស្គាល់ចិត្តលែងលះបាទប្តីប្រពន្ធបាក់បែកវប្បធម៌យើងមានបញ្ហាច្រើនបាទក្រៅអូខេសិតតែជាពីរស្នេហាបាក់បែកលែងគ្នាជួបអីយុវប្រពន្ធគេបាទនិយាយរំទៅយើងមានបញ្ហានឹងការតម្រង់ទិសអបជាជនយើងចេះសាមគ្គីចេះស្រឡាញ់ចេះជួយចេះសហការហើយចេះគេហៅថាវិនិយោគទៅលើក្នុងប្រទេសខ្លួនឯងចេះស្នេហាជាតិឥឡូវយើងអត់ទាន់ស្នេហាជាតិទេយើងមានកោវាថាស្ទាក់ស្ទើរប្រទេសស្នេហាជាតិមានន័យថាស្រឡាញ់វប្បធម៌ខ្មែររស់នៅស្រុកខ្មែរវិនិយោគស្រុកខ្មែររៀនអក្សរខ្មែរ
ហើយបរិច្ចាគទៅក្នុងប្រទេសខ្មែរវិញទោះជាវិនិយោគទុនជាជនបរទេសក៏ដោយក៏ត្រូវតែដាក់លក្ខខណ្ឌហ្នឹងឲ្យគាត់ដែរយើងត្រូវដាក់លក្ខខណ្ឌទី1គាត់ត្រូវមានផ្ដល់ជាមូលនិធិផ្ដល់ជាអាកាសការងារយើងត្រូវតែមានអញ្ចឹងបាទហើយបើយើងអត់ទេយើងដូចជាសមរទៅទេអញ្ចឹងបាទប៉ុន្តែឥឡូវនេះយើងឃើញថាយើងមានគេហៅថាក្មេងឥឡូវចូលចិត្តផឹកស៊ីបាទចូលចិត្តអបែងហើយយើងមានអវប្បធម៌មួយគឺសរៃបាទជក់បរៃក៏ឆ្នាំទិញអាយុប៉ុណ្ណាក៏ទិញបានញ៉ាំស្រែអាយុប៉ុណ្ណាក៏ទិញបានឲ្យតកម្មវិធីអីគឺស្រែបាទគឺថាយើងសមាគមប្រជាជនយើងគាត់នៅពងតាវល់វល់យុវជនគាត់នៅខ្សោយណាដូច្នេះហើយបើអត់មានតម្រងទិសអត់មានការអប់រំអត់មានការណែនាំអត់ច្បាប់តឹងគឺយើងទៅហើយបាទឲ្យទៅធ្វើការចប់ទៅផឹកបាទឲ្យទៅជោគជ័យទៅផឹកឲ្យទៅសบายទៅផឹកបាទឲ្យទៅបើសេរីទៅផឹកបាទតែថ្ងៃអានឹងគេមិនឲ្យសេរីយ៉ាងទេខ្ញុំនៅសហរដ្ឋអាមេរិកខ្ញុំមិនដែលស្គាល់ផឹកស្រាយ៉ាងម៉េចផងហើយកំហុសតែទីមិនដឹងនៅណាផងគេមើល ID បាទហើយលក់ខុសគេចាប់ដាក់គុកមិនមែនថាយើងមិនឲ្យមានទេប៉ុន្តែគេមានកម្រិតមានច្បាប់ទម្លាប់មានវិន័យបាទហើយអនុវត្តពេញលក្ខណៈបាទតែយើងនៅតែឆិនឆៃយើងនៅថាំងចាំតិចទៀតយើងកំពុងតែអភិវឌ្ឍយើងថាតិចតិចម្ដងបាទតិចតិចម្ដង60ឆ្នាំ50ឆ្នាំក៏នៅប៉ុណ្្នឹងបាទរបស់យើងត្រូវធ្វើធ្វើឥឡូវរបស់យើងត្រូវតឹងតឹងឥឡូវរបស់យើងត្រូវចាប់ចាប់ឥឡូវយើងមិនអាចពៀទេអញ្ចឹងប្រទេសគេដែលជឿនលឿនលូតលាស់រយៈពេលយូរហើយគុតមុតទៅបាននឹងដោយសារតែការរៀបចំគ្រប់ជ្រុងជ្រោយជានយោបាយជាតិមួយគ្រប់ពាក់ព័ន្ធទាំងអស់រួមតាំងពីការផឹកស៊ីតាំងពីការរៀនសូត្រតម្រង់ទិសអីបាទទាំងអស់ហើយមិនមែនរៀនរដ្ឋាភិបាលគួយធ្វើឲ្យទេបាទគឺប្រជាជនសហគមន៍ហ្នឹងប្រជាជនហ្នឹងក្រុមហ៊ុនហ្នឹងបាទណាដឹកនាំហ្នឹងគឺស្មើដៃគ្នាគេហៅថា stakeholder បាទប៉ុន្តែយើងរងថ្ងៃមួយមួយគួយបន្តោសបាទមកពីរៀនរដ្ឋាភិបាលមករៀនរដ្ឋាភិបាលចុះក្រុមហ៊ុនយើងមិនព្រមចេញមុខមាត់ជួយបាទសហគមន៍នេះមិនមែនព្រមចេញដឹកនាំណែនាំប្រជាជនបាទហើយសហគមន៍នោះព្រមនាំនេះធ្វើផ្លូវទៅបាទនាំនេះព្រមជីកដងទៅបាទនាំនោះធ្វើប្រគន់ទៅចាំគេជួយអីគាត់បត់ជើងមួយណាស់ជីកតែដៅដាក់ជើងមកធ្វើបន្ទប់មកអីក៏ចាំបាទចាំរដ្ឋាភិបាលរងចាំមិនបាននេះបាទអានឹងគឺបញ្ចប់ដល់មាត់បាទមកជីវិតទៀតក៏អត់មានដែរបាទដូច្នេះហើយគេថាតើតើយើងចេះខ្វាយខ្វល់ចេះយកយល់ចេះជួយចេះដឹងឬចេះឈឺឆ្អើចេះម្ចាស់ការបាទអូខេដោយសារតែពេលវេលាមកដល់ហើយខ្ញុំទើបតែមកផ្លេសស្រាប់តែមកដល់មកភ្លៀងយើងមិនទាន់បានក្តៅខ្លួនផងបាទយើងប៉ុណ្ណឹងក៏ប៉ុន្តែយើងបានសារមួយចំនួនចេញពីលោកបណ្ឌិតទៅដល់តែយុវជនក៏ដូចជាអ្នកវាគ្មិនវ័យក្មេងទាំងឡាយមើលស្ទៀងផ្ទាត់ឡើងវិញមើលតម្រង់ថាតើដំណើរយ៉ាងដូចម្ដេចដែលអាចធ្វើមានការជោគជ័យរយៈពេលយូរកុំតន់ហន់លោកលំដឹកថាពាក្យកុំតន់ហន់ពេកហើយត្រូវកុំតក់តក់កុហល់ហើយត្រូវសិក្សាឲ្យច្បាស់ឲ្យវាគត់មុតហើយមុននឹងយើងចាប់ផ្ដើមជិះដំណើរការរៀនសូត្រសិនបាទទៅធ្វើការយុបត្តិសោតសិនបាទបាទអញ្ចឹងថាពេលវេលាមកដល់ហើយខ្ញុំសូមអរគុណលោកបណ្ឌិតច្រើនបាទអរគុណបានពេលមកចែកមេលេខបាទអរគុណ